ថ្ងៃហ្នឹងខ្ញុំនិយាយពីទឹកដោះគោជូរនិងទឹកដោះគោក្រដាសសម្រាប់ក្មេងៗយើងអត់ដែរចាប់អារម្មណ៍ទេបងប្អូនខ្លះក៏គិតថាទឹកដោះគោជូរគឺល្អសម្រាប់សុខភាពបងប្អូនឆែកមើលទៅជាតិស្ករគឺច្រើនជាងកូកាទៀតយើងថាអូកូកាមិនល្អគ្រឿងភេសជ្ជៈបើកម្លាំងផ្សេងផ្សេងដូចស្ទីងដូចបាកាសដូចខារ៉ាបាវឯងមិនល្អប៉ុន្តែភ្លេចមើលទឹកដោះគោជូរដែលមានជាតិស្ករច្រើនជាងពួកអានោះទៀតពេលដែលបងប្អូនទិញទឹកដោះគោជូរឬក៏ទឹកដោះគោក្រដាសរបស់ក្មេងៗបងប្អូនមើលខាងក្រោយតិចណាមើលខាងក្រោយវាតើមានស្ករប្រមាណហើយក្មេងញ៉ាំម្ដងមិនមែនញ៉ាំតែបន្តិចទេវាញ៉ាំម្ដងមកមក10ធំហ្នឹងហ្មងណាគឺអស់រលីងហ្មងអញ្ចឹងដោះគោជូរវាមានយ៉ាអួមានអីនៅក្នុងហ្នឹងអាប្រូបាយអូទិកនៅក្នុងហ្នឹងជួយដល់ការរំលាយអាហារហើយប៉ុន្តែក៏មានជាតិស្ករច្រើនដែរអញ្ចឹងបងប្អូនត្រូវតែប្រយ័ត្នបើឲ្យកូនញ៉ាំញ៉ាំតិចតិចទៅបានហើយកែវប៉ុណ្ណេះដាក់តិចតិចឲ្យគាត់ញ៉ាំទៅកុំត្រឡប់ឲ្យកូនញ៉ាំច្រើនពេកព្រោះវាអត់ល្អទេក្មេងៗឥឡូវគឺមានបញ្ហាសុខភាពច្រើនណាស់នៅក្មេងសោះស្រាប់តែលើសជាតិស្ករនៅក្មេងធាត់អ្នកខ្លះគាត់គិតថាអូក្មេងធាត់ប្រមាត់អញ្ចឹងគឺល្អសុខភាពល្អតាមពិតក្មេងដែលធាត់ខ្លាំងពេកគឺមានជំងឺច្រើនជាងក្មេងដែលធម្មតាណាក្មេងដល់គាត់ដោយសារគាត់មានបញ្ហាអីមួយញ៉ាំច្រើនពេកញ៉ាំរបស់ផ្អែមច្រើនធ្វើឲ្យគាត់ឡើងគីឡូហើយមួយទៀតគឺទឹកដោះគោក្រដាសទឹកដោះគោក្រដាសសម្រាប់ក្មេងៗបឺតអាទុយទុយហ្នឹងណាអឺហើយនឹងទឹកសណ្ដែកទឹកអីឡាត់តសយហ្នឹងគឺផ្អែមខ្លាំងមែនតើគឺមានជាតិស្ករច្រើនណាស់ខ្ញុំអត់ដែលដឹងទេស្រាប់តែទៅខ្មែរបងអូនខ្ញុំវាទិញហើយវាយកឲ្យខ្ញុំញ៉ាំខ្ញុំគាត់បឺតមកគ្រូបចុះផ្អែមហ៎មើលទៅជាតិស្ករច្រើនខ្លាំងមែនតើអញ្ចឹងមិនមែនថាកុំខាមកូនដាច់ខាតមិនឲ្យញ៉ាំទេប៉ុន្តែចង់ឲ្យបងប្អូនដឹងថាក្នុងហ្នឹងគឺមានជាតិស្ករច្រើនមែនតើណា។